បឋមសូមជម្រាបសួរលោកគ្រូនិងស្ដីបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះឃៀងមេងលីនាំមកទីតំណាងក្រុមទី7ហើយថ្នាក់ទី9ខថ្ងៃនេះខ្ញុំឡើងបកស្រាយប្រធានបទមានចំណងជើងថាដល់តែខ្លាចរត់ឲ្យឆៅជាទូទៅក្នុងសង្គមទាំងមូលតែងតែមានមនុស្សមួយចំនួននិយាយពាក្យសម្ដីញុះញង់បង្អត់បង្អាប់អុចអាលឆ្កឹះឆ្កៀលបញ្ជាឲ្យធ្វើយ៉ាងនេះយ៉ាងនោះឬក៏ពោលពាក្យថាចារុកឆ្កឹះឆ្កៀលឆ្វេងស្ដាំបានជាហេតុធ្វើឲ្យរឿងតូចឲ្យទៅជារឿងធំដែលមិនអាចដោះស្រាយបានជាហេតុធ្វើឲ្យការងារដែលបំរុងនឹងសម្រេចទៅហើយខ្លាចជាអាសាបងដូច្នេះហើយទើបមានសុភាសិតមួយបានចែងថាដូចតែខ្លាចរុកឲ្យឆៅតើសុភាសិតខាងលើមានអត្ថន័យដូចម្ដេចខ្លះមុននឹងឈានចូលដល់ការបកស្រាយប្រធានខាងលើឲ្យកាន់តែក្បោះក្បាយយើងត្រូវសិក្សាពីអត្ថន័យនៃពាក្យខាងលើជាមុនសិនពាក្យថាដុតឲ្យខ្លោចមានន័យថាពាក្យសម្ដីញុះញង់បញ្ជាឲ្យធ្វើយ៉ាងនេះយ៉ាងនោះឬបង្កាត់បង្ខំរុនច្រានដោយពាក្យសម្ដីដដែលៗឬពោលពាក្យចាក់រុកឆ្វេងស្ដាំរីឯពាក្យរុចឲ្យឆៅមានន័យថាពាក្យសម្ដីទំនាស់ទំនែងបន្តបង្អាប់ដែលគេនិយាយច្រើនដែលក៏ជាហេតុធ្វើឲ្យការងារដែលបំរុងនឹងចិត្តសម្រាប់ទៅហើយបែរជាខូចប្រយោជន៍ទៅទេដូច្នេះប្រធានខាងលើមានន័យថាការនិយាយពាក្យញុះញង់បង្កាត់បង្ខំចាក់រុកបង្អត់បង្អាប់ទៅអ្នកដទៃគ្មានប្រយោជន៍ទេជាស្ដែងដូចជាការធ្វើឲ្យប្រៃប្រពន្ធគេឆ្លោះគ្នាមើងងាយអ្នកដទៃបង្ខិតបង្ខំអ្នកដទៃឲ្យធ្វើអ្វីមួយទាំងដែលគេមិនចង់ធ្វើនិងជំទាស់ជំតែងបង្អត់បង្អាក់ធ្វើឲ្យខូចប្រយោជន៍ជាស្ដែងក្នុងសង្គមកំពុងតែមានមនុស្សពីរក្រុមកំពុងតែប្រជែងយកសភាសក្ការៈផលប្រយោជន៍គ្នាមនុស្សធ្លាប់បានផលប្រយោជន៍ទៅបាត់ឬទទួលបានចំណែកតិចតួចជាងមុនស្ថានភាពនេះបានបញ្ចាំងឲ្យមនុស្សបាត់ប្រយោជន៍រៀនរកវិធីសងសឹកវិញដោយសកម្មភាពផ្សេងផ្សេងបង្កជាការរំខានឬការបង្អាក់ដំណើរការការងារកុំឲ្យសម្រេចគម្រោងឬកម្មវិធីតាមផែនការកំណត់សរុបសេចក្តីមកយើងឃើញថាការនិយាយពាក្យញុះញង់បង្ខិតបង្ខំចាក់រុកបង្អត់បង្អាក់ជំទាស់ជំតែងគឺជាការធ្វើឲ្យខូចប្រយោជន៍ដូច្នេះសុភាសិតខាងលើនេះពិតជាមានអត្ថន័យអប់រំដល់មនុស្សកុំឲ្យមានការបង្ខិតបង្ខំចាក់រុកបង្អត់បង្អាក់នៅក្នុងដំណើរជីវិតរបស់នៅក្នុងនាមយើងជាសាស្ត្រសិស្សត្រូវចេះសាមគ្គីភាពទប់រួមកម្លាំងគ្នាសាមគ្គីគ្នាចូលរួមកសាងជាតិនិងកម្ពុជាទឹកដីជាចុងក្រោយសូមអរគុណលោកគ្រូនិងអ្នកទាំងអស់គ្នាសម្រាប់ការ